ាអនុញ្ញាតគោរពនិងជម្រាបសួរបងប្អូនប្រិយមិត្តជាទីគោរពពេលនេះដែរនេះខ្ញុំសូមពំនាំនៅព័ត៌មានថ្មីមួយដែលទាក់ទងនឹងជំងឺ COVID-19 លោកអ្នកប្រកាសជាបានដឹងហើយទាក់ទងនឹងជំងឺនេះបានផ្ទុះឡើងវិញគឺមានការឆ្លងក៏ដូចជារាតត្បាតនៅមនុស្សជាច្រើនអ្នកពីមួយថ្ងៃទៅមួយថ្ងៃហើយរាជរដ្ឋាភិបាលក៏បានឲ្យយើងទាំងអស់គ្នាចូលរួមទប់ស្កាត់ក៏ដូចជាការពារផងដែរចា៎កុំឲ្យខាត់ពេលយូរយើងទៅតាមដានព័ត៌មានលម្អិតទាំងអស់គ្នាចាព័ត៌មានបឋមពិធីករណីល្បីឈ្មោះកៅចាន់និមលស្វាមីព្រមទាំងកូនមានកូវីដ -19 តាមព័ត៌មានបឋមដែលចេញនៅប្រឡប់ថ្ងៃទី8មិនិលនេះពិធីករណីល្បីឈ្មោះអ្នកនាងកៅចាន់និមលជាមួយស្វាមីព្រមទាំងកូនត្រូវបានរកឃើញវិជ្ជមានកូវីដ -19 នេះបើតាមលោកវរៈសេនីឯកម៉េងវិមានតារាអធិការខណ្ឌមានជ័យតែជាសាច់ញាតិរបស់តារាចម្រៀងមេងកពិចិន្តាបានបង្ហោះនៅលើ Facebook របស់លោកប្រមាណ1ម៉ោងមុននេះលោកបានសរសេរសារនៅលើ Facebook របស់លោកដោយស្រង់សម្ដីរបស់ស្វាមីពិធីករណីទូរទស្សន៍ថាអ្នកនាងកៅចាន់និមលនិងស្វាមីព្រមទាំងកូនស្រីអាយុ10ឆ្នាំបានធ្វើតេស្តមេរោគ COVID នៅមួយថ្ងៃម្សិលមិញហើយលទ្ធផលចេញមកវិជ្ជមានទាំងអស់គ្នាតាមសំណេរលោកអធិការខណ្ឌដដែលពិធីករណីទូរទស្សន៍បានឆ្លងពីអ្នកដឹកនាំមួយរូបក្រោយពីអ្នកនាងបានចូលរួមថត spot អប់រំពីការទប់ស្កាត់ជំងឺ COVID-19 កាលពីប៉ុន្មានថ្ងៃមុនតាមសំណេររបស់លោកអធិការដដែលរហូតមកដល់ពេលនេះកំពូលតារាល្បីៗជាពិសេសនៅហងមាសអាចមានជាប់ពាក់ព័ន្ធជាមួយអ្នកដឹកនាំឈ្មោះទីតោច្រើនអ្នកជាស្ដែងដូចជាអបសគុណកញ្ញាក៏មានអាការៈក្រៅខ្លួននិងកំពុងស្ថិតការតាមដានសគុណនីសាមានអាការៈអាសាយតែមិនក្រៅខ្លួនទេនិងមានតារាផ្សេងទៀតកំពុងធ្វើតេស្ត COVID-19 ពាក់ព័ន្ធនឹងករណីនេះលោកស្រីយកសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានប្រាប់កោះសន្តិភាពនៅយប់នេះថាក្រុមគ្រួសារប្អូនប្រុសថៅកែហងមាសដែលមានម្ដាយឪពុកនិងកូនតូចម្នាក់មានលទ្ធផល COVID-19 ហើយតែក្រុមគ្រួសារពេទ្យបានចុះទៅយកក្រុមគ្រួសារតារាចម្រៀងមកដាក់ក្នុងមន្ទីរពេទ្យទទួលយកការព្យាបាលហើយក្រៅពីនេះតារាចម្រៀងណប់បញ្ញរិទ្ធក៏រកឃើញវិជ្ជមាន COVID-19 ដែរអរគុណបងប្អូនទូរទស្សនិកជននេះគឺជាព័ត៌មានដែលទាក់ទងនឹងជំងឺ COVID បានរីករាលដាលឆ្លងដល់តារាមួយចំនួនហើយអញ្ចឹងហើយនាងខ្ញុំសូមបងប្អូនប្រុងប្រយ័ត្ននិងខារិសាសុខភាពចូលរួមលាងដៃពាក់ម៉ាស់ហើយក៏ដូចជាសូមចូលរួមប្រុងប្រយ័ត្នចំពោះការជួបជុំផ្សេងៗបើយកល្អបងប្អូនគួរតែនៅផ្ទះចា៎សុវត្ថិភាពបំផុតសម្រាប់បងប្អូននាងខ្ញុំសូមអរគុណសម្រាប់ការតាមដានរបស់បងប្អូនប្រសិនជាមានការអាប់ដេតថ្មីនឹងខ្ញុំនឹងធ្វើការអាប់ដេតចំពោះព័ត៌មានមួយនេះដើម្បីចែកជូនបងប្អូនទស្សនាក៏ដូចជាចែករំលែកឲ្យបានដឹងទាំងអស់គ្នាពេលនេះនាងខ្ញុំសូមអធិស្ឋានរកកំហុសខុសឆ្គងដោយប្រការណាមួយហើយក៏សូមអរគុណសម្រាប់ការតាមដានប្រសិនជាបងប្អូនចូលចិត្តនៅការចែករំលែករបស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Subscribe Share Comment និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពេលនេះនាងខ្ញុំសូមអនុញ្ញាតគោរពនិងជម្រាបលាបងប្អូនដែលត្រឹមប៉ុណ្្នេះ